បាទជាដំបូងបាទខ្ញុំបាទសូមគោរពនិងជំរាបសួរដល់ប្រជាកសិករបាទប្រជាជនកម្ពុជាទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរហើយគណៈពេលនេះគឺពេលប្រឡប់ខ្ញុំសូមធ្វើវីដេអូចែករំលែកជូនសម្រាប់ពុកម៉ែបងប្អូននៅតំបន់ដែលមានផ្លែឈើទុំជ្រុះដូចជាស្វាយទុំខ្នុរទុំល្ហុងទុំចេកទុំឬក៏មានបន្លែដែលសល់ពីការលក់បាទឬក៏មានបន្លែដែលយើងអាចដាំបានជុំវិញផ្ទះឬយើងអាចយកមកធ្វើជាចំណីខ្យងហើយខ្យងនេះគឺស្រួលចិញ្ចឹមមែនតើអញ្ចឹងពួកម៉ែបងប្អូនមកមើលខ្ញុំនឹងយកស្វាយទុំឲ្យខ្យងស៊ីបាទនេះគឺជាស្វាយទុំបាទនេះគឺជាស្វាយទុំបាទពួកម៉ែបងប្អូនឃើញហើយបាទនេះស្វាយទុំបាទអញ្ចឹងស្វាយទុំនេះគឺយើងរើសទេហើយយើងចាត់វាមកហើយយើងយកមកឲ្យខ្យងនេះស៊ីណាបាទអញ្ចឹងពុកម៉ែបងប្អូនឃើញនៅក្នុងខ្សែនេះអញ្ចឹងក្រៅពីចောက်ស្លឹកធំឬក៏ចောက်អាសូឡាគឺយើងមានស្វាយអញ្ចឹងយើងដាក់អញ្ចឹងមកហើយនេះគឺខ្សែប៉ៃហើយបើបងប្អូនអត់មានខ្សែប៉ៃទេបងប្អូនមានមេឈើឲ្យដាក់ទៅឲ្យខ្ចង់ទុំអញ្ចឹងយើងដាក់អញ្ចឹងមកព្រោះជាកិច្ចការស្រេចហើយហើយក្នុងមួយអាងនេះយើងអាចប្រមូលផលបាន10គីឡូឬក៏20គីឡូ30គីឡូ40គីឡូក្នុងមួយអាងនេះបាទហើយយើងប្រមូលផលយកអាធំជាបន្តបន្តអាតូចចេះតែធំមកបាទអញ្ចឹងអាតូចចេះតែធំអាធំយើងប្រមូលលក់រាល់ថ្ងៃឬក៏យើងប្រមូលបោះទៅឲ្យអ្នកដែលគាត់យកទៅធ្វើជាកន្លែងចំហុយឬក៏ឆ្នៃសាច់ធ្វើជាបំពងឬក៏ឆាបុកកហុងអីចឹងណាអញ្ចឹងគឺរបៀបនេះគឺជារបៀបនៅក្នុងការដែលយើងដាក់ស្វាយទុំឬក៏កផ្លោកឬក៏ចកហ្នឹងគឺឲ្យខ្យល់យើងស៊ីបាទបាទអញ្ចឹងពុកម៉ែបងប្អូនឃើញហើយនេះស្វាយទុំហើយខ្ញុំបានធ្វើវីដេអូនេះគឺចែកចម្លែកជូនពុកម៉ែបងប្អូនឃើញនេះឃើញខ្យងវាមកស៊ីស្វាយបាទសាច់ស្វាយលើលឿងខ្យងលឿងទៀតអូអស់ទោះហើយចောက်ស្លឹកធំណាយើងដាំស្លឹកធំក៏បានស្លឹកតូចក៏បាននេះសត្វតែអាងខ្យងពុកម៉ែបងប្អូនមើលទាំងអស់គ្នាយើងបំពន់សម្រាប់លក់ជាពូជផងលក់ជាសាច់ផងបាទហើយពុកម៉ែបងប្អូនខ្លះគាត់កំងច្រើនច្រើនដល់សារតម្លៃយើងធូរថ្លៃណាពុកម៉ែបងប្អូនមើលគៀនគៀននេះពេញតែម្ដងណាពេញអ្នកគ្រប់អាងទាំងអស់បាទគ្រប់អាងទាំងអស់គឺច្រើនអញ្ចឹងខ្ញុំចែកចម្លែកជូនពុកម៉ែបងប្អូនខ្លីៗទេបាទហើយនេះគឺខ្ញុំថតនៅពេលយប់ណាពុកម៉ែបងប្អូនហើយក៏អរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានវីដេអូហើយក៏ដូចជាចុច Like ចុច Share ផងដែរបាទអញ្ចឹងយើងមានមិនមែនតែប៉ុណ្្នឹងទេនៅអាងផ្សេងផ្សេងទៀតបាទអញ្ចឹងយើងមើលបន្ថែមទៀតមួយអាងវាមាន2ទល់គ្នាបាទពុកម៉ែបងប្អូនឃើញនេះសត្វតែខ្ចងបាទតើណាក៏ខ្ចងដែរគឺច្រើនណាស់ណាពុកម៉ែបងប្អូនមើលលង្ខាប់ណាបាទខាប់ណាព្រោះប៉ុណ្្នឹងចូល10គីឡូជាងហ្នឹងឃើញទេបាទអញ្ចឹងខ្ញុំចែកចម្លែកជូនពុកម៉ែបងប្អូនបន្ថែមទៅពីមុខរបរនេះហើយងាយស្រួលចិញ្ចឹមជាងគេក្នុងស្ថានភាពសេដ្ឋកិច្ចបែបនេះបងប្អូនខ្លះគាត់ថាចិញ្ចឹមលក់អត់មានទីផ្សារបងប្អូនហើយសម័យឥឡូវនេះគឺយើងរកតែសាច់ដើម្បីធ្វើម្ហូបប្រចាំថ្ងៃអត់បានទេទិញគេអស់លុយច្រើនណាស់ហើយបើបងប្អូនចិញ្ចឹមបានបងប្អូនចង់លក់ចាំសហការជាមួយកសិដ្ឋាន400តាក់ទងមកថែមសំខាន់បងប្អូនចិញ្ចឹមឲ្យបានខ្ចង់ហូបសិនបាទហើយដូចពុកម៉ែបងប្អូនឃើញហើយបាទនេះគឺយើងចិញ្ចឹមច្រើនណាស់ខ្ញុំចែករំលែកជូនពុកម៉ែបងប្អូនខ្លីៗមិនមែនតែមួយអាងទេគឺច្រើនអាងណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានពូជអីហ្នឹងបាទគឺយើងមានណាពុកម៉ែបងប្អូននេះទំឡើងអាយុមួយខែជាងពុកម៉ែបងប្អូនអើយច្រើនណាស់មកស៊ីស្វាយទុំណាស់ឡើងមកស៊ីហើយអូអត់តោះឡើងស៊ីស្វាយទុំណាស់ណាឃើញពុកម៉ែបងប្អូនអើយមកច្រើនណាស់បាទ
ហើយអរគុណពុកម៉ែបងប្អូនសម្រាប់ការជួយ like ជួយ share ចុច follow subscribe ដើម្បីទទួលបាននូវវីដេអូថ្មីថ្មីរូបភាពថ្មីថ្មីនោះយើងប្រមូលអាធំអាតោចេញមកទៀតវិញញ័រតតរហូតណាពុកម៉ែបងប្អូនណាបាទអរគុណពុកម៉ែបងប្អូនជួបគ្នានៅវីដេអូបន្តទៀតណាបាទអរគុណតែឥឡូវមានថែមណាតែ2គីឡូថែម1គីឡូពុកម៉ែបងប្អូនឲ្យថែមចောက်ទៀតឲ្យព្រីដឹកទៀតពុកម៉ែបងប្អូនអើយបាទលឿនលឿនទាន់តម្លៃធូរថ្លៃបាទហើយផ្ញើគ្រប់ខែធានារស់ជូនធានាអីវ៉ាន់ដល់ដៃណាពុកម៉ែបងប្អូនឆែកអីវ៉ាន់អត់បានគ្រប់ចំនួនអត់បានគ្រប់តាមអ្វីដែលយើងនិយាយគ្នាសងដូចដើមផ្ញើទៅដូចដើមពុកម៉ែបងប្អូនណាបាទអរគុណ